បាទបាទថ្ងៃនេះខាងក្រុមការងារ SPK 1ចោះមកធ្វើការបាញ់ថ្នាំថែទាំជូនអំទៀតហើយបាទនៅក្នុងដំណាក់កាលស្រូវដង្ហើមធំស្រូវអាយុ54ថ្ងៃបាទស្រូវពូជ OM 5451ហ្នឹងហើយហើយតាំងពីយើងបាញ់ថ្នាំនៅក្នុងដំណាក់កាលស្រូវដង្ហើមតូចកាលនោះយើងបាញ់ស្រូវអាយុប្រហែលអំអាយុ44ថ្ងៃ44ថ្ងៃបាទ44ថ្ងៃហើយស្រូវរបស់យើងប៉ុណ្ណាទៅចលៃទៅពេជ្រចលៃ2មកថ្នាំដៃហើយមកថ្នាំដៃណាបាទកាលនោះពេលដែលយើងបាញ់ថ្នាំការពារយើងប្រើអីខ្លះអំបាទនេះអាកាយតូបេអាស៊ីនស៊ីនក្រាហើយកាយតូបេហើយនឹងអាសាស៊ីនហើយកាស៊ីនបាទបាទអានេះជំនាញទៅលើអីស៊ីនក្រាហើយជំនាញលើពូជំងឺបាទជំងឺអូខេហើយកាយតូបេកលកលស៊ីនដើមតកៅមូលស្លឹកមូលស្លឹកបាទហើយអាសាស៊ីននេះក្រាហើយនឹងមកមានណោតណោតបាទបាទហើយយើងឃើញថាក្រោយពេលដែលយើងបាញ់តាំងពីយើងបាញ់មកបានរយៈពេលប៉ុន្មានថ្ងៃហ៎អ៊ំបើបាញ់ពីមកត្រឹមហ្នឹង10ថ្ងៃ10ថ្ងៃត្រឹមហ្មងបាទអូ10ថ្ងៃត្រឹមបាទហើយយើងឃើញថាក្រោយពេលដែលយើងបាញ់ហើយបាន10ថ្ងៃនេះតើស្រូវរបស់យើងខុសផ្លាយពីស្រូវគេយ៉ាងម៉េចហើយស្រូវយើងល្អយ៉ាងម៉េចអ៊ំស្រូវយើងផ្លាយល្អខុសគេគេឡើងក្រហមរបស់យើងឡើងលឹកស្អាតហ្មងឡើងស្អាតបាទស្អាតបាទគេបាទអត់មានរោគហើយចុះតកៅមានទេអ៊ំកៅអត់មានទេកៅអត់មានហើយស្លឹកវាពណ៌យ៉ាងម៉េចពណ៌ហើយហៅពណ៌ស្អីពណ៌បៃតងទីចម្ពូតែម្ដងណាបាទឡើងស្អាតឆេញបាទអាលោមស្អាតបាទស្អាតឆេញពីនេះទេហើយបើយើងមើលស្រូវជុំវិញជួបបញ្ហាអីបញ្ហាអស់ឯងបាក់តេរីផងហើយនឹងកាដាក្រាក្រាស៊ីផងណាកំហំឆេះចុងស្លឹកណាបាទមិនមានសិគលមិនមានថ្នោតក៏បាទហើយយើងឃើញថាយើងការពារបានល្អហើយអត់មានបញ្ហាការបានហើយកាលនេះយើងក៏ការបរំក្រានេះបាទដំបងគេផ្អាប់ដំបងគេផ្អាប់ដល់ឥឡូវគេចាប់ដើមសាបាទចាប់ដើមសាមកសាមកសាឈប់មកឈប់មើលបាទអត់ព្រោះឯងមកមើលឃើញខ្ញុំមកឈប់សួរបាទបើទៅសួរខ្ញុំប្រាប់តាមតាបាទបាទបាទខ្ញុំវត្តចាំខ្ញុំថតខ្ញុំបរាជខ្ញុំថតឲ្យមើលទៀតបាទហ្នឹងហើយហើយមកដល់ពេលនេះស្រូវយើងអាយុប្រហែលថ្ងៃហើយ54ថ្ងៃហើយ54ថ្ងៃយើងមើលទៅស្រូវដូចជាដង្ហើមធំណាស់មានចេញខ្លះហើយមានចេញមួយមួយវគ្គតនការនេះស្រូវដូចលឿនជាងតនការផ្សេងផ្សេងណាបាទបាទមានចេញបាទស្រូវចាប់ដើមចេញហើយបាទត្រូវនឹងហើមធំមកលេងហើយបើយើងមើលទៅណាបើជា2 3ថ្ងៃទៀតចាញ់ស្រស់បាត់បាទហ្នឹងហើយអូខេអញ្ចឹងយើងមានការបង្ហាញប៉ុណ្ណឹងទាក់ទងនឹងលទ្ធផលក្រោយពេលដែលយើងធ្វើការប្រើប្រាស់ស៊ីនក្រាព្យាបាលជំងឺយើងឃើញថាស្រូវគេជំវិញកើតមានបញ្ហាជំងឺក្រហមស្លឹកឆេះស្លឹកតែស្រូវយើងអត់មានបញ្ហាទេគឺខៀវស្អាតបាទនៅពណ៌ស៊ីចម្ពូស្អាតស្លឹកឲ្យលើប្រឡងបាទហើយចាក់តោនឹងមីថ្នោតនឹងតកៅក៏យើងឃើញថាអត់មានដែរគឺការពៀបានល្អហើយស្រូវយើងអត់មានតកៅស៊ីទៀតទេហ្នឹងហើយអញ្ចឹងក៏អរគុណអ៊ំសម្រាប់ការចែករំលែកអរគុណច្រើនបាទ